អនុញ្ញាតលោកមកក្រុមជំនាញសួរបងប្អូនក៏ដូចជាសួស្ដីមិត្តសាស្ត្រនិស្សិតតែតាំងតែមានបំណងស្វែងរកការងារថ្ងៃនេះអដ្មីនក៏ណែនាំឱកាសការងារនៅក្នុងក្រុមហ៊ុនមួយកន្លែងតែដំបូងអដ្មីនក៏សូមឲ្យបងប្អូនកុំភ្លេចណាជួយចុចឡាយនិងសាប់ស្ក្រាយឆានែលពីភូមិនីការងារដើម្បីទទួលបានឱកាសការងារថ្មីៗដែលអដ្មីននឹងផុសជាប្រចាំថ្ងៃអញ្ចឹងក៏មកការពេលវេលាយូអដ្មីននឹងណែនាំឱកាសការងារផ្នែកខាងគណៈនេះចំនួនម្នាក់ ទី2គឺផ្នែកខាងបុគ្គលិកទីផ្សារចំនួន2នាក់ហើយពុកម៉ែបងប្អូនអាចដាក់ពាក្យបានតាមរយៈអ៊ីមែលនៅក្នុងផូស្ទ័រឬក៏អាចផ្ញើ CV បានតាមរយៈលេខ Telegram សូមកៅសពីរប្រាំបួនដប់ប្រាំបួនបីដើមហើយលក្ខខណ្ឌនៃក្រុមហ៊ុននឹងទៀមទានោះគឺត្រូវមានCVដែលមានបិទរូបថតទី2មានឯកសារយូឯកសារអម ហើយយើងនឹងជួបទទួលពាក្យនៅថ្ងៃទី31ខែមីនាឆ្នាំ2023ហើយបើសិនជាព័ត៌មានលម្អិតពុកម៉ែបងប្អូនឬក៏មិត្តសាស្ត្រនិស្សិតក៯អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ 0919143413ឬក៏អាចឆាទៅ page Facebook MS Store Cambodia អញ្ចឹងគណៈពេលនេះអដ្មីនក៏សូមអរគុណសូមគោរពលា